បាទសូមគោរពជម្រាបសួរទៅដល់ប្រិយមិត្តពុកម៉ែបងប្អូនទូទាំងលោកតាទាំងអស់ជាទីគោរពរងអាណិតបាទបាទជួបគ្នាសារជាថ្មីទៀតហើយបាទជាមួយនឹងអត្ថបទមួយដែលមានចំណងជើងថាមន្ត្រីយោធាម្នាក់ទៅប្រកុលខ្លួនរួចសារភាពទូកំហុសក្រោយពីបាញ់ប្រហារប្រពន្ធបាទបាទគឺនៅខេត្តស្តង់ត្រែងបាទ បាទតាមសេចក្តីលិការបាននឹងដឹងថាបរិភោគវិជ្ជាជំនះម្នាក់បាទគឺសម្រាប់ចាត់ចិះម៉ូតូទៅប្រកល់ខ្លួនឲ្យសមត្ថកិច្ចចាត់ការតាមផ្លឹកច្បាប់ក្រោយពីបានធ្វើសកម្មភាពប្រើអាវុធបាទបាញ់ទាហានទៅលើប្រពន្ធរបស់ខ្លួនមួយគ្រាប់បណ្ដាលឲ្យរងរបួសត្រង់ពោះខាងឆ្វេងបាទមហេការនេះបានកើតឡើងកាលពីវេលាម៉ោង9:30នាទីយប់ថ្ងៃទី26ខែសីហាឆ្នាំ2022បាទ ស្ថិតនៅភូមិផាបាំងឃុំថ្មកៅស្រុកសៀមប៉ាំងខេត្តសង្ត្រែងបាទសេចក្តីរាយការណ៍បានបន្តទៀតថាស្ត្រីជាជនរងគ្រោះខាងលើបាទគឺមានឈ្មោះពៀនបัวមានបាទជាប្រពន្ធអាយុ44ឆ្នាំមករបរជាកសិកររស់នៅភូមិឃុំខាងលើបាទគឺត្រូវបានសាច់ញាតិបញ្ជូនទៅសង្គ្រោះនៅព្យាបាលនៅមន្ទីរពេទ្យស្រុកសៀមប៉ាំងខេត្តសង្ត្រែង បាទចំណែកឯជនសង្ស័យដែលជាប្តីគឺមានឈ្មោះវៃឆោមអាយុ71ឆ្នាំមុខរបរជាមន្ត្រីយោធានៅអង្គភាពវរៈ382ខេត្តព្រះវិហារប័ណ្ណសេចក្តីរាយការណ៍បានបន្តទៀតថាជនសង្ស័យគឺបានយកកំភ្លើងម៉ាកកា54បាញ់ទៅលើប្រពន្ធចំនួន1គ្រាប់បណ្ដាលឲ្យរងរបួសបាក់ដៃពីរធ្វើសកម្មភាពរួច ជនសង្ស័យក៏បានជិះម៉ូតូបាទយកទាំងអាវុធទៅប្រគល់ខ្លួនឲ្យសមត្ថកិច្ចដើម្បីຈັດការតាមផ្លូវច្បាប់តែម្ដងបាទហើយជនសង្ស័យក៏បានសារភាពយ៉ាង쾌ថាមូលហេតុដោយសារភ្លើងប្រចាំបាទបានចាំតែភ្លើងប្រចាំហ្នឹងខ្លាំងខ្លាណាស់បាទຖືឲ្យមនុស្សសម្លាប់គ្នាបាទជាច្រើនគូមកឲ្យបាទទាំងផ្នែកខ្មែរយើងបាទទាំង ជនជាតិថៃនិងជនជាតិផ្សេងៗទៀតបាទគឺភ្លើងប្រចាំហ្នឹងបាទគឺសាហាវមែនតែនបាទគូខ្លះហ្នឹងគឺបាទបាញ់សម្លាប់ប្រពន្ធឲ្យបាញ់សម្លាប់ខ្លួនឯងបាទហើយដល់ឡៃគូនេះគឺបាញ់ប្រពន្ធឲ្យបាទតែអត់ស្លាប់ទេគ្រាន់តែរបួសបាទយកទៅកភ្លើងបាទជិះម៉ូតូទៅបកលខ្លួនឲ្យសមត្ថកិច្ចតែម្ដងបាទ បាក់ក្រោយពេលកាត់ហេតុមកសមាជិកក៏បានកសាងសំណុំរឿងបញ្ជូនជូនសង្ស័យទៅអัยការអនសាលាដំបងខេត្តស្ទឹងត្រែងដើម្បីຈັດការតាមនីតិវិធីច្បាប់បងប្អូនសម្រាប់ការជុំទស្សនារបស់ប្រិយមិត្តទុកម៉ែបងប្អូនទូទាំងលោកតាទាំងអស់សម្រាប់អ ઠવા នេះគឺបញ្ចប់ត្រឹមប៉ុណ្្នឹងបាទសូមជម្រាបរីាជួបគ្នានៅវីដេអូក្រោយក្រោយទៀតបាទ